ាបើទោះបីជាមិនមានទំនាក់ទំនងការទូតផ្លូវការជាមួយកោះតៃវ៉ាន់ជប៉ុននៅតែរក្សាទំនាក់ទំនងទ្វេភាគីជាមួយកោះនេះតាមរយៈសមាគមផ្លាស់ប្ដូរជប៉ុនតៃវ៉ាន់ចាត់សមាគមនេះដើរតួនាទីជាស្ថានទូតមិនផ្លូវការប្រចាំនៅទីក្រុងតៃប៉េហើយថ្មីៗនេះជប៉ុនបានតែងតាំងមន្ត្រីរដ្ឋាភិបាលម្នាក់ឲ្យកាន់ការជាប្រមុខសន្តិសុខនៅក្នុងស្ថានទូតដើម្បីបង្កើនទំនាក់ទំនងជាមួយកោះតៃវ៉ាន់ផងដែរជានេះបើតាមការប្រាប់ឲ្យដឹងដោយប្រភពពីមន្ត្រីជប៉ុន4នាក់ដោយគេអាចស្មានជាមុនថានឹងធ្វើឲ្យទីក្រុងប៉េកាំងខឹងសម្បាចំពោះការរឹតចំណងសន្តិសុខថ្មីរបស់ជប៉ុននេះចក្រមការងារខេមបូណូមីសលំអិតរឿងនេះដូចតទៅនេះគឺជាលើកដំបូងដែលជប៉ុនសម្រេចតែងតាំងប្រមុខសន្តិសុខនៅស្ថានទូតមិនផ្លូវការប្រចាំនៅទីក្រុងតៃប៉េមកពីជួររដ្ឋាភិបាលត្បិតកាលពីពេលមុនតំណែងសន្តិសុខនៅក្នុងសមាគមផ្លាស់ប្ដូរជប៉ុនតៃវ៉ាន់នេះគឺត្រូវបានកាន់កាប់ដោយមន្ត្រីកងកម្លាំងស្វ័យការពារជប៉ុនចូលនិវត្តន៍ដើម្បីបញ្ជាភាពតានតឹងជាមួយប៉េកាំងហើយវិញក្រសួងការបរទេសជប៉ុនធ្លាប់បាននិយាយថាខ្លួននឹងរក្សាទំនាក់ទំនងក្រៅរដ្ឋាភិបាលជាមួយកោះតៃវ៉ាន់ព្រោះកាលពីឆ្នាំ1972នៅក្នុងសេចក្តីថ្លែងការណ៍រួមទីក្រុងតូក្យូបានប្រកាសទទួលស្គាល់រដ្ឋអំណាចប៉េកាំងតែមួយគត់ដែលជារដ្ឋាភិបាលស្របច្បាប់តែដោយសារជប៉ុនធ្លាប់ដាក់អាណានិគមលើតៃវ៉ាន់ពីឆ្នាំ1895ដល់ឆ្នាំ1945ទើបបន្តទំនាក់ទំនងការទូតក្រៅផ្លូវការមកទល់បច្ចុប្បន្ននេះដំណែងសន្តិសុខនៅក្នុងស្ថានទូតគឺជួយសម្រួលព័ត៌មានតាក់ទងទៅនឹងយោធាពីក្រសួងការបរទេសជប៉ុនដើម្បីតាក់ទងជាមួយយោធាតៃវ៉ាន់ហើយវានឹងគាំទ្របណ្ដាញសន្តិសុខរវាងតៃវ៉ាន់និងជប៉ុនទង្វើនេះបានបង្ហាញពីការព្រួយបារម្ភកាន់តែខ្លាំងរបស់ជប៉ុនចំពោះវត្តមានយោធាចិននិងការគំរាមកំហែងជុំវិញកោះតៃវ៉ាន់ដែលនៅមិនឆ្ងាយពីទឹកដីជប៉ុនបើមានចំនួនណាមួយកើតឡើងតៃវ៉ាន់ដែលមានចម្ងាយត្រឹមតែ100គីឡូម៉ែត្រពីជប៉ុននឹងអាចគំរាមកំហែងសន្តិសុខនិងខ្សែចង្វាក់ផ្គត់ផ្គង់ប្រេងរបស់ជប៉ុនទោះយ៉ាងណាការបង្កើនទំនាក់ទំនងសន្តិសុខតៃវ៉ាន់និងជប៉ុននេះអាចត្រូវបានពេកកាំងមើលឃើញថាជាការពុនពងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងព្រោះប្រទេសចិនតែងហៅកោះតៃវ៉ាន់ថាជាទឹកដីរបស់ខ្លួនសកម្មភាពយោធាចិនត្រូវបានគេរាយការណ៍មកថាក៏មានការវិវត្តថ្មីទៀតដែរនៅដើមសប្តាហ៍នេះជាក់ស្ដែងកាលពីថ្ងៃច័ន្ទយោធាចិនបានសម្ញាសិចដុំដែលមាននាវាផ្ទុះយន្តហោះសានដុងដែលធ្វើដំណើរត្រឹមតែ111គីឡូម៉ែត្រពីឆ្នេរសមុទ្រតៃវ៉ាន់នៅថ្ងៃអង្គារតៃវ៉ាន់បាននិយាយថាខ្លួនបានចាប់សញ្ញាបានយន្តហោះចម្បាំង22គ្រឿងនាវាចម្បាំង20គ្រឿងកំពុងមានវត្តមាននៅជិតកោះតៃវ៉ាន់ក្នុងនោះយោងតាមរបាយការណ៍មួយចេញដោយក្រសួងការបរទេសតៃវ៉ាន់បានឲ្យដឹងថាប្រទេសចិនកំពុងពង្រឹងមូលដ្ឋានទ័ពតាមដោយឆ្នេរទល់មកកោះតៃវ៉ាន់នាពេលចុងក្រោយនេះយោធាតៃវ៉ាន់ថាខ្លួនកំពុងតាមដានមើលហើយក៏ត្រៀមពង្រឹងការការពារដើម្បីឆ្លើយតបវិញផងដែរទោះជាយ៉ាងណាក៏ដោយនៅក្នុងសន្និសីទកាសែតនៅទីក្រុងហាណូយកាលពីថ្ងៃទី10លោកជូបៃដិនបានលើកឡើងដោយចំចាំថាលោកមិនគិតថាចិននឹងឈ្លានពានកោះតៃវ៉ាន់ទេព្រោះការពិតទីក្រុងប៉េកាំងកំពុងប្រឈមមុខនឹងបញ្ហាសេដ្ឋកិច្ចនៅក្នុងប្រទេសហើយនឹងមិនមានសមត្ថភាពដូចកាលពីពេលមុនទេការនិយាយបែបនេះស្របពេលដែលលោកកំពុងធ្វើដំណើរទស្សនកិច្ចនៅប្រទេសវៀតណាមដើម្បីពង្រឹងទំនាក់ទំនងជាមួយប្រទេសក្បែរខាងចិនមួយនេះ